អូនោះម៉ែក្មេកខ្ញុំមកបង អញ្ចឹងប្តីលេងលេងទៅធ្វើការនៅពេញហ្នឹងមែន វាឈប់ហើយហើយប្រពន្ធអាក្តីនោះអាក្រហើយអាក្រក់ទៀតអូនោះមកនោះមើលជីវិតវាមិនចឹងមើលទៅហើយយកប្រពន្ធអាហ្នឹងមួយទៀតមើលប្រពន្ធអាគេដែរក៏អត់មែន ម៉ែក្មេកអាប្រៃប្តីទូរយោ អាណាមកហ្នឹងឯង យីឯងហ្នឹង អូម៉ែថ្មីចុងមិនមែនម៉ែបកើតទេ អញគិតថាឯងស្រឡាញ់អញម៉ែឪបងប្អូនមិនពេញចិត្តហើយទៅប៉ុន្តែចុងក្រោយឯងតាមម៉ែឪបងប្អូនឯងដែរហ្នឹងវាហ៊ានបោះបង់អញទៅយកនឹងឯងថ្ងៃក្រោយក៏វាហ៊ានបោះបង់នឹងឯងទៅយកអ្នកផ្សេងដែរវាដូចតែគ្នាទេ តែខ្ញុំអត់ដូចចែងផងហ្នឹង ខ្ញុំខុសអីបានឯងមិនពេញចិត្តខ្ញុំតាំងពីដើម ហ្នឹងឯងមកអាក្រក់ តែឯងស្អាតណាស់មែនហើយចាំមើលខ្សែជីវិតខ្ញុំពីរនាក់នេះវាមិនដែរតើអីបង អឺចានៅមែនផ្ទះក្តី ចាខ្ញុំប្រពន្ធគាត់ ហ៎ប្រពន្ធក្តី ចា ដូចក្នុងទូរស័ព្ទអូខ្ញុំធ្លាប់ឃើញក្នុងទូរស័ព្ទព្រោះការវាយកបានមកណា ចេញអង្គុយលេងសិនណាបងមក បាទបាទ បងចេញអង្គុយលេង អឺនិយាយចឹងក្តីទៅណាហី អូគាត់ទៅយកអីវ៉ាន់ហ្នឹងអាតិចទៀតក៏មកហើយ អូ និយាយចឹងមកឯងពូមកក្តីមែន ហ្នឹងហើយខ្ញុំពួកមកក្តីតើ ថ្ងៃកាខ្ញុំដឹកឃើញមកឯង អូការវាយកបានមកទេដោយសារខ្ញុំធ្វើការនៅស្រុកគេអញ្ចឹងទៅបានឡើងម៉ាឡេខ្មែររម៉ាឡេវាបន្តិចហ្នឹងណា ចាបង ហើយឈប់ទៅនៅពេញអស់ហើយចឹង ឈប់ហើយបងតាំងមានកូនមួយមកម៉ែឲ្យមករកស៊ីមិនហ្នឹងនេះតែម៉ែក្មេកខ្ញុំហើយបង អូនឹងផ្ទះក្តីហ្នឹង ចាមកដីគាត់ដល់មកបង អូហើយនិយាយចឹងប្តីប្រពន្ធសុខសប្បាយទេ មានអីបងប្តីប្រពន្ធខ្ញុំសុខសប្បាយតាមកតែម៉ែក្មេកនឹងសាច់ខ្លាយ មិនចឹង គេបំពេញចិត្តយើងបងរងថ្ងៃគុំតបានប្តីស្រឡាញ់ឯងខ្ញុំមក ហ่าប្តីស្រឡាញ់ខ្ញុំចង់និយាយថាបើប្តីស្រឡាញ់យើងវាក្តីសុខអញ្ចឹងណា សុខអីបងគេទៅលឺចាស់ចោះរហូតអូនោះម៉ែក្មេកខ្ញុំមកបង ហ្នឹងម៉ែក្តីណា ចា ជំសួរម៉ែ ចា ចេញគេលេងសិនម៉ែ ចា អញ្ចឹងម៉ែសុខសប្បាយទេ អត់អីទេកូនពួកមកក្តីទេកូន បាទបាទបាទ ការក្តីលើឃើញមក ណ៎រសាខ្ញុំធ្វើការនៅស្រុកគេណាម៉ែ អូ និយាយចឹងក្តីលេងលេងទៅធ្វើការនៅពេញហ្នឹងម៉ែ វាឈប់ហើយកាវនោះប្រពន្ធគេព្រោះទៅនៅខាងគេនោះម៉ែឃើញវាពិបាកភ្នែកទេក៏ជិះមកវិញមកមិនលក់ដូរអីមកដីនេះបើជួលគេមិនចេះតិចទេនេះចឹងមិនថាកូនឯងមើលក្តីជាគំរូបើថាយកប្រពន្ធយកឲ្យមានឃើញតែយកក្រវាបាក់ចឹងហើយប្រពន្ធអាក្តីនោះអាក្រហើយអាក្រក់ទៀតអូនោះមកនោះមើលជីវិតវាមិនចឹងមើលមើលមើលម៉ែស្ដាយរូបឆោកូនប្រុសណាម៉ែច្លែងតើម៉ែគេទៅមុខវាចឹងការមិនចង់ការឲ្យណា អូន ហើយមើលនោះស្មោះស្ម័គ្រ អឺវៀតណា អើយដឹកមកពីណាហ្នឹង អូឯងដឹកមកពីផ្ទះម៉ួយហ្នឹងណាហើយមិនអីមកពីនោះបានថ្ងៃអី អូមកពីរថ្ងៃតាហើយលេងទៅធ្វើការនៅពេញណា អូតាំងពីការហើយមានបានតំណាអីណាមួយមិនចង់បាច់ប្រពន្ធកូនហ្នឹងណា អូ តែឥឡូវប្រហែលទៅវិញហើយមេថាទេមកនេះទេហៅរហូតថាឡើងប្រាក់ខែប្រាក់អីអោយណាមួយលក់ដល់នេះលក់អត់សូវដាច់ហើយចង់ចែកផ្លូវគ្នារកស៊ីខ្លះឲ្យប្រពន្ធលក់ដូរដល់នេះឯងឡើងទៅពេញវិញដែរហ្នឹងណា ទៅមើលទៅហើយយកប្រពន្ធនៅមួយទៀតមើលប្រពន្ធគេដែរក៏អត់មែន ម៉ែ ហើយដល់កូនគេនៅពេញមួយទៀតមើលអញចេះឆ្លើយទៅឲ្យអញមិនក្រឲ្យពីណាអញប្រាប់ឯងណាបើអញពេញចិត្តអីក៏អញឲ្យដែរតែបើពេញចិត្តទេកូនសង្ឃឹមតាមរឿងអញឲ្យហ្មងអូតែគេស្អាតណាកូន បាទម៉ែ ឃើញគេផុសស្អាតដូចគេផុសមែនតើកូនឯងមើលសាច់ឈាមខ្លួនឯងនៅចាំមកសំម៉ែឃើញខ្លួនឯងនៅពិបាកម៉ែស្ដាយរូបឆោខ្លួនឯងណា បាទម៉ែបាទ មើល អីខ្ញុំសួរអី ចា អូនបាទ ចា បាទ ចា សួរពូ អីដែលតាក់តងជាមួយខ្ញុំមុនហ្នឹងហ្នឹងមែនបាទ ចាចាចា អូបាទបាទនេះកូនក ូន អូបាទបាទបាទ នេះកូនភាសា អូកូនអីប្រុសចឹង ចាហើយខ្ញុំមើលតែមើលឲ្យកូនហ្នឹងតើ អូអីមើលកូននេះចឹង ចាខ្ញុំមើលខែហ្នឹងបើថាមិនមែនក្រទេ អូបាទបាទបាទ នេះតកាវណា អត់តាន់ការទេ ចាចាខ្ញុំដូចតែហើយ អូមិនតាន់ការផងបាទមើលផ្ទះឲ្យកូនហើយហើយ ចាឲ្យទៅដល់ប្រពន្ធចិត្តម៉ែអីក៏ខ្ញុំមានឲ្យដែរ អូ តែអត់ទៅចិត្តតាមរឿងក៏ខ្ញុំឲ្យផង អូបាទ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 ឥឡូវអីអញ្ជើញមើលទៅចឹង ចា បាទបាទ ចា មើលសិនដល់ថាផ្ទះយើងមានច្រើនប្រភេទណាពេញចិត្តមួយណាចាំពិភាក្សាគ្នាជ្រើសរើសយកផ្ទះហ្នឹងទៅ ចា អីនេះមកជូរនឹងអីនេះមកជូរចូលពីខ្លោងទ្វារហ្នឹងមកហើយជូរខាងក្រោយនោះបាទហើយពាត់ចាក់ទៅស៊ូនប្រហែលជូរនោះអាហ្នឹងឲ្យតែចឹងចឹងគឺហៅថាអឺ0អីណា L0 ពីបន្ទប់គេងនេះប៉ុន្តែដបូលឲ្យមកស្អាតនេះឃើញអត់នេះ ចា បាទនឹង L0 ពីបន្ទប់គេង ចា ហើយអាជាប់នឹងខ្លោងទ្វារអមជាប់នឹងខ្លោងទ្វារដែលជាប់នឹងផ្លូវរត់ខាងមុខនោះអី ចាចា អីចូលមកឃើញទេណា ឃើញ អានោះគេហៅថាសពហាត់ឬក៏អាជីវកម្មអី ចា អមនឹងខ្លោងទ្វារអានឹងខ្លោងទ្វារចាស់ខ្លោងទ្វារចាស់ប៉ុន្តែហៅថាខ្លោងទ្វារទី2 ចា អូអាអីចូលមកអាដល់មុនអានោះអាខ្លោងទ្វារថ្មីប៉ុន្តែខ្លោងទ្វារទី1ដោយសារតែចូលមកគឺដល់មុនគេ ចា នោះក៏មានសពហោដែលហៅអាជីវកម្មដែរប៉ុន្តែកំពុងបុកគ្រឹះសាងសង់អីមកវិញឃើញអីណា ចាចា បាទគឺថាយើងមានផ្លូវចូលក៏ខ្លោងទ្វារ2អីណាបាទអីនេះនេះនេះអីកន្លែងទៅខាងនេះអីឃើញម៉ូតខុសគេអត់ ឃើញឃើញឃើញ អាហ្នឹងគឺវិឡាកូនកាត់វិឡាកូនកាត់យើងមានពីរប្រភេទពីរបន្ទប់គេងនិងបីបន្ទប់គេង ចា ប៉ុន្តែបីបន្ទប់គេងនៅប្លុកចាស់នេះគឺថាគេទិញចូលនៅអស់ហើយកំពុងតែបុកគ្រឹះកំពុងសាកសង់បន្តដល់ប្លុកថ្មីនោះអីនោះអាផ្លូវទៅដល់ខ្លោងទ្វារថ្មីខ្លោងទ្វារទី1នោះ ចា អីនោះមិនចេះថាគេទិញអស់គេទិញអស់ចេះតែឃោសនាដើម្បីតាក់ទាញចំណាប់អារម្មណ៍អត់ទេអីឃើញអត់នោះគឺថាកំពុងតែបុកគ្រឹះសាងសង់ចិត្តអស់ដីនៅក្នុងគម្រោងអាគម្រោង9នោះទៀតហើយអីឃើញអត់នោះគឺថាសកម្មខ្លាំងមែនតើមិនថា L0 ពីបន្ទប់គេង3បន្ទប់គេងទេគឺថាទាំងអាទះសពហើយដែរថាអាជីវកម្មអមនឹងខ្លោងទ្វារថ្មីគឺថាកំពុងតែបុកគ្រឹះយ៉ាងសកម្មសាងសង់អីនោះចិត្តអស់ដីអានៅគម្រោងទី9ព្រែកឯងហ្នឹងទៀតហើយ អូ ហើយអីនេះអីមកមើលផ្ទះខែផ្សារត្រូវអីណាអីមានឃើញអាស្នាមមានឃើញអាជ្រែកជ្រោចអត់មកខែភ្លីងហ្នឹងអីឃើញត្រាប់ហ្នឹងណា ចឹងបានថាបរិយភ្នំពេញសុកសានគឺថាបងប្អូនយើងគ្រប់គ្រងតាំងឥឡូវដល់គម្រោងទី10ហើយគម្រោងទី10នៅផ្លូវ50ម៉ែត្រអាគម្រោងទី8ចកាដងគឺថាបិទគម្រោងគឺថាបងប្អូនទៅចូលនៅអស់ហើយអាគម្រោងទី7នៅទួលបារោរាប់សពផ្ទះហ្នឹងគឺថានៅសល់4 5ផ្ទះទេឥឡូវមកព្រែកឯងយើងនេះគឺថាបុកគ្រឹះសាងសង់ចិត្តអស់ដីទៀតហើយដោយសារតែអីដោយសារតែគុណភាពតម្លៃនិងលក្ខខណ្ឌអញ្ចឹង ចុះលក្ខខណ្ឌក្មួយ អូសម្រាប់លក្ខខណ្ឌហ្នឹងមានគេគ្រប់ប្រភេទផ្ទះទាំងអស់គឺថាចូលរួមមុនតាមតែ10%ទេបើរំលោភប្រាក់ដើមជាមួយនឹងបរិយផ្ទាល់អត់ការប្រាក់បានរយៈពេលយូរទៀតហើយបើសិនជាយើងមើលអាកប៉ុកបុកគ្រឹះអាហ្នឹងគឺថាបងតាដើមអត់ការប្រាក់បានរយៈពេលវែងជាងគេទៀតអញ្ចឹងអូគ្នាគាត់ហ៎ ហើយហើយដឹងអីមែននាំគាត់មកទៅអី អញមិនដឹងទេគាត់ឲ្យអញជួយមកតើ អូកូនអីហ៎អូ ជួបបីម៉ែក្មេចអប្រ័យប្តីក៏រយោ អាណាមកយ៉ាងໄງ យីឯងហ្នឹង អូម៉ែថ្មីចុងមិនម៉ែបកើតទេម៉ែតែម៉ែបកើត មិនទាន់លែងលះគ្នាជាមួយអញផងហ៊ានដឹកដៃគ្នាមកមើលផ្ទះណោះ នោះទៅស្នាមឯដៃយ៉ាងໄងតើចាយ៉ាងໄងព្រមឯដៃចាស់សគ្រប់ហ៎ ធ្វើម៉ែគេអញ្ចឹងណោះ ចឹងអញចង់តាំងដើមតើណាទៅវាតាមអញតើឥឡូវភ្ញាក់ខ្លួននៅក្បាល7ថ្ងៃចឹង បើយើងកិច្ចពីស្អាតមិនបានដោយចូលជីវិតអញធ្វើអីកាលពីដំបូងហើយធ្វើដូចស្រឡាញ់អញណាស់ហើយជំនះគ្រប់បែបយ៉ាងម៉ែឪបងប្អូនគ្រួសារដើម្បីអញគិតថាឯងស្រឡាញ់អញម៉ែឪបងប្អូនមិនពេញចិត្តហើយទៅប៉ុន្តែចុងក្រោយហើយតាមម៉ែឪបងប្អូនឯងដែរហ្នឹងហើយបានយកអារម្មណ៍នឹងស្រីម្នាក់នេះយកមកលេងសើច អេមើលស្រីទៀត មីស្រីនេះក៏ចឹងដែរ បាក់គេ នៅតែស្ងៀមយាយនៅម្លាយសិនណានាងឯងត្រូវចាំណាវាហ៊ានបោះបង់អញទៅយកនាងឯងថ្ងៃក្រោយក៏វាហ៊ានបោះបង់នាងឯងទៅយកអ្នកផ្សេងដែរវាដូចតែគ្នាទេ តែខ្ញុំអត់ដូចចែងផងហ្នឹង នាងឯងឆ្ងាញ់ណាស់មែនប្តីគេហ្នឹងនាងឯងសប្បាយលើកំណៅទឹកទឹកភ្នែកប្រពន្ធកូនគេហ្នឹងមែន ខៃចែងមួយគាត់លែងគ្នាតែ នាងឯងមើលឯកសារអីបាត់ដឹងថាអញលែងគ្នាឯកសារណាដែលមានស្នាមមេដៃអញ ខ្ញុំមិនដឹង កុំចង់បានប្តីគេហើយប្រើពាក្យថាមិនដឹងប្រយ័ត្នអញបាច់ដាច់មាត់ណា ចេញ អត់ចាញ់ទេដល់វាយាយឯងហើយខ្ញុំសួរយាយឯងខ្ញុំខុសអីបាត់យាយមិនពេញចិត្តខ្ញុំតាំងពីដើម នឹងឯងមកអាក្រក់ ចាយាយស្អាតណាស់មែន អញសោកសឹក សងទឹកអី កាលឪវានេះក៏ស្អាតចឹងដែរវាយកអញមកឆាបាកូនមួយនេះវាលែងដែរនេះ ហើយមិនពាក់ព័ន្ធឲ្យជួយខ្ញុំ ដឹងទេដឹងឯងពេញចិត្ត មិនពាក់ព័ន្ធស្អីអត់អីទេខ្ញុំជូនពរតែខ្ញុំចង់សួរយើង អាដូចរឿងភាគអើយ បើខ្ញុំយកមិត្តភក្តិយើងយើងមានអារម្មណ៍ម៉េច អត់អីទេយកខ្ញុំជូនពរដូចគ្នា ហើយពីរអ្នកយើងទិញផ្ទះមួយណាប្រាប់ខ្ញុំផង សួរទៅអី ខ្ញុំទៅទិញយកយើងដើម្បីតាមដានខ្សែជីវិតរបស់យើងពីរអ្នកនោះវារីកចម្រើនអត់ហើយចាំមើលខ្សែជីវិតខ្ញុំពីរអ្នកនេះវាមិនដែរ អេខ្ញុំជូនមកតា